េះតែឆ្ងល់ពិធីការនីរូបស្រស់កៅសីហាការប្តី75ឆ្នាំទៅហើយនៅមិនទាន់មានកូនដល់ពេលសម័យខ្លួនប្រាប់ពីមូលហេតុទើបដឹងថាដោយដែលប្រិយមិត្តមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសអ្នកស្នេហាវិស័យសិល្បៈប្រកាសជាបានដឹងរួចមកហើយថាពិធីការនីរូបស្រស់សោភាកៅសីហាមានស្វាមីរយៈពេល75ឆ្នាំមកហើយប៉ុន្តែពេលនេះនាងបែរជាមិនទាន់មានកូនមួយគ្រាប់ទៅវិញអ្វីដែលចាប់អារម្មណ៍នោះស្វាមីរបស់ពិធីការនីរូបនេះជាគ្រូពេទ្យដែលមានរូបរាងសង្ហាម្នាក់ដែលគួរតែថាចង់បានកូនពេលណាត្រូវតែបានពេលនឹងតែពេលនេះនាងបែរជាអត់កូនងា3ប្រឡែងលែងដោយគេទៅវិញនៅក្នុងជំនួបតាមរយៈទូរស័ព្ទកាលពីពេលថ្មីៗនេះអតីតពិធីការនីទូរទស្សន៍អាស៊ីអាគ្នេយ៍កៅសីហាបានប្រាប់ពីមូលហេតុដែលនាងការប្តី5ឆ្នាំអត់មានកូននោះដោយសារតែនាងរវល់នឹងការងាររកស៊ីច្រើនពេកស្រីស្រស់កៅសីហាថានាងនឹងស្វាមីបានបើកឱសថស្ថានមួយកន្លែងនៅខេត្តព្រះសីហនុអញ្ចឹងរវល់មែនទែនចុះឡើងហេតុនេះហើយបានជាមិនទាន់មានកូនដូចគេនាងថាក្រៅពីមុខរបរខាងលើរូបនាងក៏នៅតែបន្តការងារសិល្បៈដែលតាមរយៈការធ្វើជាពិធីការនី freelance ដោយគ្មានការចុះកិច្ចកងត្រាជាមួយនឹងស្ថានីយ៍ទូរទស្សន៍មួយណាទេហេតុនេះនាងអាចធ្វើជា MC ឲ្យក្រុមហ៊ុនណាក៏បានដែរទោះជាយ៉ាងណានាងថាតាក់ទងនឹងរឿងយកកូននោះដែរនាងសង្ឃឹមថានឹងបានឆាប់នេះហើយគេចាំបានថាតារាដែលរៀបការនៅឆ្នាំជាមួយនឹងស្រីស្រស់កែវសីហាមានដូចជាលោកប៉ែនចម្រុងសុះវីសានិងមូលីកាជាដើមពួកគេខ្លះមានកូនមួយខ្លះមានកូនពីរក៏មានដែរតែស្រីស្រស់កែវសីហាថានាងគ្មានកូនដូចគេដោយលើកហេតុផលថាព្រោះតែជាប់ដៃរកស៊ីទៅវិញយ៉ាងណាแฟนរំពឹងថាកៅសីហានឹងមិនដូចសកុននីសាដែលរៀបការ7ឆ្នាំហើយដាក់កម្រងយកកូនតាំងតែពីឆ្នាំ2020តែរហូតមកដល់ពេលនេះនៅតែគ្មានកូននោះឡើយព្រោះមើលទៅសីហាអាចពន្យាពេលពពោះដោយសារតែនាងប្រឹងរកលុយឲ្យបានច្រើនសិនប៉ុន្តែបើសីហាពន្យាពេលច្រើនឆ្នាំពេកនោះភាគរយនៃការយកកូនមិនអាចធានាបាន 100% តាមចិត្តនាងចង់បាននោះទេបើទោះបីជាប្តីនាងជាដុកទ័រដ៏ប៉ិនប្រសប់ម្នាក់ក៏ដោយសូមរំលឹកដែរថាពិធីការនីរូបស្រស់កែវសីហាបានរៀបការជាមួយនឹងលោកគ្រូពេទ្យវ័យក្មេងកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2019ហើយក្រោយមានស្វាមី75ឆ្នាំនេះសីហាមិនសូវសម្រុកការថតសម្ដែងនិងភាពយន្តដូចមុនឡើយប្រភពខ្លះថាស្វាមីរបស់កែវសីហាមិនចង់ឲ្យនាងថតខារ៉ាអូខេនិងខ្សែភាពយន្តតែលោកគាំទ្រនាងឲ្យធ្វើជា MC ហេតុនេះហើយបានជាស្រីស្រស់នៅតែផ្ដោតទៅលើការងារជាពិធីការនីជាងការថត MV និងថតកុនស្រីស្រស់កែវសីហាបន្ថែមថាជាការពិតស្វាមីរបស់នាងឲ្យកាត់បន្ថយការងារសិល្បៈមែនប៉ុន្តែរូបនាងនៅតែចង់ថតភាពយន្តប្រសិនបើរឿងនោះនាងស្រឡាញ់ហើយមានពេលវេលាគ្រប់គ្រាន់ក្នុងការចេញថតនាងថាកន្លងមកមានអ្នកដឹកនាំនិងផលិតករចង់ឲ្យនាងថត MV និងភាពយន្តឡើងវិញតែនាងមិនបានទទួលហេតុនេះគឺមានតែសូមការអធិស្ឋានពីពួកគាត់ព្រោះតែនាងរវល់នឹងការងាររកស៊ីនេះឯងប៉ុន្តែចំពោះការធ្វើជា MC ពិធីការនីវិញនាងថានៅតែចេញមុខជាធម្មតាក្នុងនាមជា freelance ម្នាក់អាចធ្វើឲ្យនាងធ្វើខាងណាក៏បានដែរកែវសីហាស្ថិតនៅក្នុងចំណោមតារាដែលមានប្តីគ្រូពេទ្យដូចជាអ្នកនាងកឹមលក្ខណានិងមាសសោកសោភាជាដើមកែវសីហាក៏នៅតែមានរូបសម្រស់ស្រស់ផូរផង់មិនប្រែប្រួលខ្លាំងទេបន្ទាប់ពីរូបនាងការប្តីបាន5ឆ្នាំគណៈដែលប្តីនាងក៏ដូចជាប្តីរបស់សកុននីសាដែរពោលគឺកំរនឹងដើរតាមភរិយាដល់ឆាកតន្ត្រីណាព្រោះតែពួកគេមានទំនុកចិត្តលើគ្នារៀងៗខ្លួន